Okay, សួស្តីបងប្អូនគ្នាជួបជាមួយយើងខ្ញុំហាងទូរស័ព្ទដៃ LA Phone Shop បាទថ្ងៃនេះខ្ញុំធំធ្វើការ unbox នៅប្រភេទទូរស័ព្ទដៃ Mac Hotwell model វា Mac M5 Plus បាទសម្រាប់ model នេះវាមានទំហំ RAM 2GB និង ROM 16GB Okay, យើងនាំគ្នា unbox វាទាំងអស់គ្នា Okay Okay នេះគឺ model M5 Plus Mac Hotwell បាទ M5 Plus មានទំហំ1.6 បាទโอเคខ្ញុំបើកមកយូរគឺមានក្នុងនេះវាមាននេះទឹកជូតកញ្ចក់គេអូស្គ្រីនបាទវាជាប់មកឲ្យស្អាតទៀតអូខេនេះគឺជាប់មកជាមួយនឹងស្គ្រីនការពារបែកជាប្រភេទកញ្ចក់បាទនេះគឺជាមកជួចស៊ីមបាទអូខេជួចស៊ីមបាទខេសជាប់មួយសម្រាប់បាទដាក់កុំឲ្យមានស្នាមបាទដាក់ពីស្នាមហើយបន្ទាប់មកយើងឃើញមានទូរស័ព្ទចំនួន1អូខេនេះគឺជាដុំសាវាទឹកម៉ាក Hotwell បាទហើយយើងមានកាសដូច USB HC បាទអូខេហើយយើងទៅមើលមកគ្នាថាវាវិញវាមិនមានបាទអូខេនេះគឺជា model Mac Hotwell M5 Plus បាទ Hotwell ណាអាចចូលក្នុង website hotwell.com ហ្នឹងដូចមកណាបាទហើយនេះរូបវាស្អាតអូខេមានរងចាក់ SIM រងកាសបាទកាមេរ៉ានេះប៊ូតុង scan ក្រយៅដៃនេះប៊ូតុងវ៉ូលីមនិងប៊ូតុង power អូខេហើយនេះរុនសានិងរុនមិចរុនបង speaker អូខេវាស្ដើងទំហំសមល្មមហើយវាធ្ងន់ល្មមកាន់មកណែនពេញដៃហើយវាអត់ឬថាវាអត់រលោងពេកទេណាវាអត់រលោងថាយើងកាន់ទៅវាធ្លាក់ឯងវាជាប់អូខេ hot well ណាដែលមក hot wellអានេះឯក្រង់វា 6.1 ទៀតសេរី M5 ទេមែន M5 Plus វាខុសគ្នាតែទំហំឯក្រង់ M5 Plus ឯក្រង់ 6.1 M5 តឯក្រង់វាទំហំតែ 5.7 អ៊ីញជាប្រភេទ HD Plus បាទហើយវាមានទំហំកាមេរ៉ាទំហំកាមេរ៉ា16 Megapixel គេខ្ញុំលើកលើទីកម្រៃវិចាំងអូខេបាទវាមានកម្មវិធីចែក screen ជា2ដែរអូខេអូខេឯក្រង់វា full view 18.9 ratio អូខេតែនៅវាបើលឿនវាបំពាក់មក speaker ទំហំ RAM 2GB ROM 16GB ហើយអាចបន្ថែមក្រៅរហូតដល់ទៅ 120GB ផងដែរបាទហើយវាប្រើប្រាស់បាន SIM 2អូខេនេះកាមេរ៉ាខាងមុខទំហំ 8MB កាមេរ៉ាខោ16អូខេតែបងប្អូនសម្រាប់កាមេរ៉ាច្បាស់ពេញ full បាទវាមានបំពាក់មកកម្មវិធី beauty mode panorama បាទ video វាយើងអាចថតបានដល់កម្រិត full HD ស្មើនឹង1280គូនឹង1920គូនឹង1280បាទហើយបំពាក់មកជាមួយនឹងកម្មវិធី night mode បាទកម្មវិធី mono
ហើយនឹងមាន Pro Mode ផងដែរអូខេនេះ Pro Mode អ្នកដែលចូលចិត្តថតរូបអីបែប Pro Mode នេះត្រូវហើយបាទអូខេហើយវាស្រីមួយនេះវាមានទំហំថ្មដល់ទៅ3050 mAh បាទសំមមទំហំល្មមបាទហើយវាដំណើរការដោយ CPU Mediatek MT6580 បាទអូខេហើយដំណើរការ 4G Android 8.1 Oreo បាទនេះខ្ញុំ connect នេះតែខ្ញុំ connect Facebook connect ឲ្យហើយស្អាតបោះហើយព្រោះមុនខ្ញុំអានបោះខ្ញុំចូល check មើលមុនថាវាមានស្អីខ្លះឬមានអីពិសេសខ្លះបាទវាមាន first យូរវាដំណើរការដោយ Android 8.1 Oreo ចំនួនចុងក្រោយបាទអូខេវាមានកម្មវិធីអាចចែក screen ណាចែក screen ជា2បានអូខេជាងដើរទៅលឿននេះព្រោះខ្ញុំភ្ជាប់ Wi-Fi ខ្ញុំវារៀងយឺតតិច Wi-Fi ខ្ញុំវាមិនសារភ្ជាប់ច្រើនទូរស័ព្ទពេកណាទូរស័ព្ទផងកុំព្យូទ័រផងគាត់ថាកាមេរ៉ាទៀតខ្ញុំវាចូលជាង20គ្រាប់បាត់ហើយបាទអូខេបើមកឃើញ hotwell មកបាទលក់ដាច់មុននឹងចូលភ្លាមអស់ភ្លាមអូខេនេះយើងតេស Facebook ដើរលឿនណា smooth on ណាហាក់ទេហ្នឹងហើយអូខេហើយសម្រាប់ model នេះគឺតម្លៃវាតែ $119ទេបាទហើយអាចរកទិញបាននៅទូទាំង25ខេត្តក្រុងក្រុមហ៊ុនពួកខ្ញុំមានចែកចាយដូចតាមខាងលក់ទូរស័ព្ទផ្សេងៗផងដែរបាទឬក៏ចង់អាចធ្វើការកម្មងផ្ទាល់នៅតាមវីដេអូនេះក៏បានចូលទៅក្នុងគេហទំព័រខ្ញុំផុសចូលក្នុងនេះខ្ញុំដាក់លេខទូរស័ព្ទហើយលីងជាមួយនឹង page Facebook របស់ខាងខ្ញុំបាទអាចចូលទៅ order តាមនឹងក៏បានដែរខ្ញុំមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងផងដែរអត់គិតថ្លៃសេវាទាំងអស់បាទបាទនេះគឺជា model M5 អូផ្លេចមួយទៀតវាមាន scan មុខដោះសោមួយដែរណាអញ្ចឹងវាមានដោះសោវាមាន2របៀបទី1 scan កាយដៃបាទ scan ម្រាមដៃខាងក្រោយនេះទី2 scan មុខដោះសោបាទគឺគេថាដោះសោលឿនមែនតើគឺយើងមិនចាំបាច់ដល់ទៅថាចាំដល់រៀងស្កងយូរទេចឹងអូខេជម្រើខ្ញុំអានេះខ្ញុំដូចជាផ្ដាច់វិញបាត់ហើយ scan មុខដោះសោបាទគាត់ថាវាលឿនយើងគាត់ដល់ lock screen slip វាហើយយើង lock screen ប៉ះគឺវាដោះសោហើយយើងអូតូមកគេថាលឿនអាចតេះមើលបានពេលបើសិនជាអាចមកតេះនៅហាងក៏បានដែរអត់នេះមានប៉ាន់ហើយយើងតេះបាទមានសិនផលយើងតេះតែម្ដងអាចមកតេះសិនមុននឹងធ្វើការជាវក៏បានដែរបាទអរគុណច្រើនសម្រាប់មើលនៅវីដេអូ clip មួយហ្នឹងណាអរគុណ